បារម្ភបុគ្គលិកធ្វើការថ្ងៃ12បងប្អូនអារម្មណ៍នៅកន្លែងធ្វើការបើខ្លួននៅកន្លែងធ្វើការបើអារម្មណ៍ជួចឆ្នាំបាត់ហ្នឹងត្រៀមមួយវ៉ែបាននេះត្រៀមចាំដល់មកអោបប្រាច់ហ្មងនឹងស្អែកស្អែកដល់អញស្អែកអាយតាប្រវេងមកញ៉ាំម្ដងនេះត្រៀមកៅអៅត្រៀមអីហើយនេះទៅស្រុកហើយត្រៀមអស់ហើយបងត្រៀមហើយទៅឡើងចាប់ចេញដំណើរស្អែកចាប់ចេញដំណើរចេញដំណើរទៅស្រុកទៅឡើងផ្ទះមកថ្ងៃនេះមើលបិទបជីបាត់ហើយត្រឹមត្រូវកុំបញ្ញាប់ទៅទេវិញនេះខាងនេះខាងនេះមិនសូវប៉ុន្មានទេខាងនេះផ្ទះនៅចិត្តនេះមិនអីទេមកខាងនេះដល់ហើយដល់ស្អែកអញ្ញាហើយទៅទៅលូពេញខប់ពេញស្រែស្អែកអីយ៉ាងចោលមើលពេលទៅដល់ស្រុកឲ្យម៉ែមានប៉ាម៉ាម៉ែឪមានប៉ាអឺអឺមកឡើងអឺថាជាភាពយ៉ាងត្រូវជាគៀកថ្ងៃពេកគៀកថ្ងៃមែនតើជិះជិះយេថាទៅដល់ស្រុកត្រៀមលុយឲ្យប៉ាម៉ាក់ម្នាក់ម៉ាន20000 20000ណាចាជុំក្រែលដែរ20000 100000អមអ្នក100000ទេស្អីគាត់យកទៅបានស្រាប់តែ2K ព្រោះម៉ែគាត់យកទីនេះទីនោះជូនតែយាយអ្នក100000អញ្ចឹងជួយឆ្នាំហើយកុំសុំលុយគាត់មកវិញប្រយ័ត្នអស់អស់មុនអស់ទៀតអត់មានទេឡមុនក៏បោះហើយអស់ហើយអត់មានចាំមុនចាំទៀតហើយចាំតែងប៉ះងប់អស់ហ្នឹងហើយចេះជ្រូកអីនៅមកក្បាលជ្រូកមានច្រើនខាងបងនឹងចាំច្រើនជួយឆ្នាំកាប់តែមកក្បាលគ្រប់ហ្នឹងហើយមកក្បាលហ្នឹងលើសលុយ200000ទេណាមកក្បាលដូចជាខ្ទង់30000នឹងហើយអញ្ចឹងបាត់នេះថាខាតវិញអត់ខាតទេបើយូរទៅលេងផ្ទះម្ដងជូនលុយគាត់ម្នាក់100000ដល់ទៅកាប់ជ្រូកឲ្យមកក្បាលខាតអស់200000វិញដល់ទិញស្រាទៀតស្រាយ៉ាងតិចក៏5កេះដែរចុះកណ្ដេះមិនដែរអត់មានអីអូនគេផងផ្ទះអត់មានមាត់អត់មានទាផងមានមាត់មានទាឯងចាបងអត់មានមានឆ្កែមានឆ្កែក្បាលអត់ទៅទៅទៅបំបីក្បាលអត់ធំធំបីក្បាលមានតែប៉ុណ្្នឹងឯងចាជឿឆ្នាំនេះបាត់ឆ្កែរំកអូយមកគេក៏សាក់គេគួរឲ្យស្រឡាញ់ណាស់ទៅធ្វើអីចាអត់មានអីខ្លែមើលអត់មានបងសាឡ
ំចិត្តតិចបងតិចនៅផ្សារបងតែគាត់ថាខ្វះថវិកាអញ្ចឹងណាចាហ្នឹងហើយចាអាយបងអាយនឹងមានមួយមានទីអត់ទេហ៎មានទេអូយកបងមានយើងទៅដែរចានេះឆ្មាឆ្មាទីសុខស្អាតនឹងឆ្មាឲ្យកដៅបានក្បាលទៅទេមកយ៉ាងយ៉ាងបណ្ដោះគេទុកចាំវាឲ្យវាដេញគ្នាមកយប់យប់នឹងអីមើលចូលឆ្នាំនេះមកសេរីចេញមកទេបងចាអត់ខ្លះលុយមកតែស្រុកអូបងនិយាយមែនតើអ្នកចិត្តខាងខ្ញុំគេចាំមួនហ្មងមួននោះមកតែខ្ញុំរាល់ថ្ងៃហើយជាយប់ហ្នឹងហ្នឹងតែអត់បាយផោអត់វីដេអូហ្នឹងផោអ្នកចិត្តខាងខ្ញុំឡើងវាតបាត់មួនគេវិញគេមករូនរឿងនេះអីដល់ទេនឹងចោលអីផងចង់និយាយថាខ្ញុំហូបមួនរឿងអារាក់ស៊ីបន្តិចបងខ្ញុំបានតែជ្រូកបានជ្រូកខ្វាយលក្ខណៈគោងៀតអីចឹងណាបើរៀងហូបមុនរៀងប្រតិកម្មវាល្មោះហ្នឹងណាមិនដែលមានយើងអាចហូបវាទួចដែរហ្នឹងណាអូយវារហ័សរំខានទាំងអត់ឡើយមានអារម្មណ៍ថាមិនទៀតទេស្អែកលុយអត់មានលុយទេអត់មានលុយទៅនេះគេនៅចិត្តនេះស្រាប់ខ្វះតែលុយអត់មានទៀតនេះទេតែដូចគេមកណាចឹងតនេគីចង់ដកម៉ាក់បានឲ្យទៅសងវិញការពេញនឹងហីហ្មងបងអីទេបងចង់ទេអីនេះដែរណាតំរោបងហើយដែរណាអត់ចង់យកមកបន្ទុកទៀតណាបបាក់គេសួរថាខ្ចីទៅធ្វើអីទៀតបងយើងខ្ចីយើងគួរដាក់ថាមិនហ្មងបងតនេគីនេះបើខ្ចីអត់ខូចស៊ីស៊ីទេអត់ទៅសងវិញចាំមកចៃហើយយើងដាក់ថាម៉េចតាចៃអូអូដាក់ចៃមកមូលហើយខ្ចីមូលហើយតាទនីគេគេសួរថាបងអញ្ចឹងយកលុយនោះទៅធ្វើអីយើងកំចៃដាក់លេងចូលឆ្នាំយើងមើលមានដែរបងមានដែរទនីគេមានដាក់លេងចូលឆ្នាំមានដែរមានដែរកំចៃបានប្រហែលមិនពាន់ហ្មងចៃបានត្រឹម10,000 ដុល្លារអីយោ20,000ដុល្លារមកយកឆ្នាំនិយាយទៅបងខ្ញុំសុំតែត្រឹម500ទេបងខ្ញុំលើច្រើនទេបង500គេគិតមួយទេ500ចាំមីក្រូអូបងចាយមីក្រូក៏អត់ទៅខ្ញុំសុំតែ500ហ្នឹងទេបងក៏ទៅសៀមរាបដូចស្ថាគារមកយប់ពាន់បាទបងបោះតង់ទាំងភីរៀងបងបោះតង់ខ្ញុំទៅ10រៀលហ្នឹងទៅដេកណាស្ថាគារ10រៀលថ្លៃចូលឆ្នាំទៅថ្លៃណាភីរៀង25ចឹងគេទៅដែរ60គេដែរលំដាប់កាយ5ឯណោះ60ហើយអញ្ចឹងបើគេយកបោះតង់មកយកបោះតង់បោះតង់បងអស់ខ្លាំងហើយសុំទេអ្នកស្រុកដែរបងបាទបើលើកំឡុងតែស្អាតមកគាត់ដែរមិនដល់ខ្ញុំនៃតាក៏បានដែរមកលំដាប់តែស្អាតមកគាត់ដែរមើលបោះតង់ដេកវត្តហ្នឹងទៅរៀងអត់បោះតង់ទៅដេកវត្តឯងដេកវត្តអស់លុយបាទអញ្ចឹងថ្ងៃនេះថ្ងៃ12ហើយបងសាជួយឆ្នាំអីជួយឆ្នាំមកប៉ុន្មានចូលឆ្នាំតែដល់ចុះហើយតាមមក10យប់មក10យប់ហ៎ចាបងអូសម្រាប់មក10ព្រឹកអឺ
បាទសម្រាប់ម៉ោង10ព្រឹកហើយសែនហើយដើរលេងបណ្ដោយចឹងប៉ុន្តែនេះគេយើងដើរលេងមុនបានតាបងតែនេះតែមានទទួលទេវតាប៉ុន្តែជួបមកជួបឆ្នាំយប់សែនហើយយប់ហើយដើរលេងបានដូចគ្នាណាចាបានដូចគ្នាហ្នឹងហើយចូលឆ្នាំហើយចូលឆ្នាំមកលះមកអស់ដៃមិនដេកមិនមួនអីទេបងខ្ញុំមិនដេកដេកទេបងចាបើដើរលេងយប់មានទៅណាទៅមានទៅកោដុតបងកូនដល់នេះទៅ go town អត់ទេ go town អត់ទៅទេ big goal បង big goal ស្អាត big goal ចា big goal បងត្រីទីស្អាតស្អាតហើយរូបនេះរៀបតាក់ទៀតបងតម្លៃធូរថ្លៃចឹងចាបងអេមទៅអេមងអេមអេមមកតែខ្ញុំតាមរាប់មកហូបទៅមួយខ្ញុំទៅខ្ញុំចូលទៅដល់ខ្ញុំចូលទៅជ្រៀងហើយរំទេមកឯងអាចលឹះហ្នឹងណាបងចាខ្ញុំចូលហើយខ្ញុំសុំតែចូលច្រៀងហើយនឹងរាំហើយនឹងហូបទៅប៉ុណ្្នឹងឯងតែមកចាំចូលទៅយកមិនដែរបងចូលមានថាម៉េចចូលដូចគេដូចឯងហ្នឹងដូចគេដូចឯងទេគេថាមនុស្សប្រុសនិងមនុស្សស្រីចូលបែបលក្ខណៈខុសគ្នាបងមនុស្សស្រីចូលបែបលក្ខណៈសុបាយសុបាយបែបច្រៀងរាំអីចឹងទៅជួបជុំមិត្តភ័ក្តិចឹងទៅមនុស្សប្រុសចូលបែបអីផ្សេងមួយទៀតណាបងចឹងចូលបែបម៉េចចូលមានអាលក្ខណៈអោបថាបីតែចូលទៅគេអោបថាបីតែនេះគេមានណែអីមកខ្ញុំសួរថាបងឯងសេវាកម្មខ្ញុំណែអីខ្ញុំសួរថាឯងចូលនឹងចូលលក្ខណៈបែបម៉េចចូលលក្ខណៈបែបពួកខ្ញុំនារីឬក៏បែបជាបងឯងបរោះចឹងណាអញ្ចឹងយើងបរោះទៅចូលបែបនារីមិនចឹងខែបងឯងសុភាពបរោះចឹងណាបងខ្ញុំដឹកស្មានថាបងឯងព្រៀនបរោះចឹងមុំមកនេះតាន់បានទៅស្រុកហើយបងអូនអើយមានលុយទៅស្រុកក៏មានលុយនៅខំវិញមិនតាមទីផ្ទះមកមុខនេះមុខនេះមុខស៊ីនមកនេះហើយអត់ប្រឹកមិញអូដល់ហើយប្រមៃស៊ីនធម្មជាតិពិតបងអត់ទេមេកអាប់ហើយខ្លះសំដាយមកឲ្យបានឃើញពុសៀនខ្ញុំអ្នកចិត្តបោកតាម Facebook អី TikTok អីមិនបាច់តែពេលមកមើលក្រៅអត់ស្គាល់ដល់ណាអរគុណច្រើនបងប្អូនដែលជួបគ្នាថ្ងៃស្អែកបាទនៅសង្គ្រាមមានជ័យសូមមានជ័យយើងបងប្អូនបាទ